បាទសួស្តីពុកម៉ែបងប្អូនថ្ងៃនេះគឺមកចែករំលែកប្រាប់ពុកម៉ែបងប្អូនទៀតហើយបាទពីការមើលរង្វាន់ភេសជ្ជៈត្រាកនដែលវាត្រូវ50ដុល្លារនិង100ដុល្លារបងប្អូនបាទនេះចឹងពីរនេះបងមិនត្រូវ50ដុល្លារនិង100ដុល្លារក៏មានត្រូវ48កំប៉ុងដែរបាទ48កំប៉ុងស្មើនឹង2កេសណាបងប្អូនបាទឥឡូវនេះ អឺដោយសារតែមានការផ្ទុះនៅក្នុងបណ្ដាញសង្គម social media មែនទែនបាទសម្រាប់មួយរយៈនេះសម្រាប់អឺភេសជ្ជៈត្រាកនណាបងប្អូនឥឡូវនេះទៅមកដល់ដុំដុំខ្ញុំដែរហើយខ្ញុំថ្ងៃមុនត្រូវ50ដុល្លារបាទខណៈមកដល់ទៅទិញមកកំប៉ុងមកក៏50ដុល្លារពិតពិតតែម្ដងបងប្អូនអាចអូសទៅមើលវីដេអូខ្ញុំផុសមុនមុនបានគឺខ្ញុំផុសស្ដែងដែរតែឥឡូវនេះមានការ ចាំអត់រង្វាន់ អឺអត់រង្វាន់យ៉ាងធំបាទអញ្ចឹងជាទូទៅអឺភេសជ្ជៈត្រាក្រនខ្ញុំធ្លាប់សម្គាល់ដែរបាទនេះអាបន្ទាត់នេះបុកចំកពក់នេះតែអានេះរាងចេញក្រៅបងប្អូនអត់សូវជឿជាក់ហ្មងទេតែបើចំហ្មងព្រោះខ្ញុំរើសដូចវើកដែរព្រោះថ្ងៃមុនអារើសចំកពក់ចេះត្រូវ5ដុល្លារហងត្រូវ1ដុល្លារហងត្រូវ3ដុល្លារផងបាទឥឡូវនេះគឺរើសចេញអានេះផងនេះចេញចុះផងនេះចុះផងនេះនៅណាអូកំប៉ុងនេះចំពីក្រោយបងប្អូននេះរើចឹងក៏បានដែរ ឥឡូវមានការចូលរួមមួយចំណែកទៀតហើយបាទគឺថា3កំប៉ុងអីឥឡូវរៀងខ្លួនមែនរៀងខ្លួនមែន ចាញ់ចាញ់ខ្លួនរៀងខ្លួនថៅវ៉ាន់ចាញ់អ្នកពាក់ដាលអ្នក ឥឡូវរៀងខ្លួនបើថារៀងខ្លួនបងប្អូននេះបើថារៀងខ្លួនយើងមានការថតជាវីដេអូហើយព្រោះអី ធ្វើប៉ាតា ពេលបើគេត្រូវគេអត់ចែកខ្ញុំទេតែបើខ្ញុំត្រូវខ្ញុំអត់ចែកគេដូចគ្នាតែបើ3ហ្នឹងមានកំប៉ុងណាមួយត្រូវធំថាត្រូវចែកគឺយើងមានចំណែក3គឺចែកបានទាំង3នាក់ហ្នឹងតែម្ដងគឺស្មើភាពគ្នាបើថា50រៀលគឺលើកមុន50រៀលគ្នា3នាក់គឺចែកចេញជា3សល់ប្រហែលយើងឲ្យគេ ថៅមកឡាក៏ស្មើគ្នា ហ្នឹងហើយថោមកឡាក៏ស្មើត្រូវ3ឡាក៏ស្មើដែរឥឡូវសុកចិត្តអត់ រួមរង្វាន់ចែកស្មើគ្នាប៉ុន្តែបើខុស ហ្នឹងហើយចេញលុយរៀងខ្លួន ណា រួមទៅមកតក់នេះស្មើគ្នាហ្មង អត់នោះអ្នកនោះផ្ទះស្មើដែរបងប្អូនអត់មានចូលរួមអីដាក់កាហ្វេបងប្អូនឥឡូវកុំឲ្យខាត់ពេលយូរឥឡូវសួរតែបញ្ជាក់អ្នកបីកំប៉ុងហ្នឹងស្មើអត់ ស្មើ ដឹងមិននេះបងប្អូននៅពីខាងមុខនេះហើយកំប៉ុងឯនៅដល់នេះខំអត់ខំខ្លួនឯងប្រន់ធំអត់បានអត់ហ៊ានចែកស្មើហើយចោះបបាស់គេប្រន់ធំយើងមិនអំបិលអំបិលហើយចែកស្មើណា 5នាក់ស្មើ ឥឡូវចែកស្មើចែកស្មើយើង ចេញលុយរៀងខ្លួន ខុសចេញលុយរៀងខ្លួនហើយចែកឆ្មៅត្រូវមកកំប៉ុងមកកំប៉ុងក៏ត្រូវថែមដែរ តែបានណាណាកោ បងអានឹងកោះកោះចឹងឥឡូវយើងអូនគេថាបងអានឹងកោះតែលុយនៅចែកឆ្មៅដែរបងប្អូនប្រែ TikTok ឲ្យបេះដូងអ្នកមួយហងត្រូវហើយចេញអាញាហ្នឹងមកឡាយមកកំប៉ុងបងប្អូនអើយ rồi anh ចាអាសញ្ញាអីគេនេះញ៉ានេះញ៉ាជួយជួយនេះញ៉ាអាញាអាញាកង់ឡាននេះត្រូវមកកំប៉ុងអានេះត្រូវមកកំប៉ុងដែរតែអានេះត្រូវរន់ធំណែកុំកោះបាទអញអឺអានេះបាសខ្ញុំទេបងប្អូននេះបាសខ្ញុំឲ្យគេកោះបាសគេសិនមិនតាន់អាមើលបាសយើង ឃើញឃើញកម្មកថៅ ប្រែន TikTok ជួយតម្លាក់រូបអ្នកមួយចន្លឹកមួយចន្លឹកមកបើសិនណាត្រូវ ទេយាម អឺត្រូវកអឺកង់កង់កង់មូល ឡាឡា មួកបា 50 ឡា ត់ភាពអឺកា មកកំ បង ប៉ុង អឺអឺចាំមើលដល់បាសខ្ញុំបងប្អូន ខំទៅ អត់តែមូលយើង ខំទៅហ្នឹង អឺចេញអាញាជ្រួចដូចអាញ៉ាំដែរ អឺអែ អំបិល អំបិល អូញ៉ាជ្រួចហើយញ៉ាកងទៀត លឿនហ៎មកឡា ផ្ទុយមក មកប៉ងមក មកកំ មក ប៉ុង កំប៉ុងបងប្អូនអើយនេះបីកំប៉ុងត្រូវនឹងបីកំប៉ុងបងប្អូនអត់មែនខុសអីមកកំប៉ុងសោះតែម្ដងបងប្អូនអើយ ហ្នឹងណាញ៉ាកង់អីញ៉ា នេះ ឲ្យចែកមកនេះតែអស់ប៉ង នេះបងប្អូនអើយអេអាហ្នឹងគេចែកអឺបងប្អូនធំយើងមានការចែកស្មើគ្នាយើងនិយាយគ្នាបានជាក់លាក់ហើយបងប្អូននេះត្រូវទាំងអស់បីកំប៉ុងបាទអត់មានខុសទេនេះ សិត ចឹងអរគុណមែនទែនសម្រាប់ការតាមដានណាបាទអាចទិញនៅភេសជ្ជៈបាទអឺត្រាកនពិសាទៅបានតែកុំពិសាច្រើនពេក យ៉ាកាត់ បាទព្រោះនៅប៉ះពាល់ដល់សុខភាពណាបងប្អូនអាចទៅចេញជាទឹកនោមអែមកាត់ជើងអីចឹងទៅបងប្អូនតែតាមពួកខ្ញុំខ្ញុំជាជំរឿដល់ល្អមួយហ៎មួយថ្ងៃមកកំប៉ុងជួនណាអាចមួយថ្ងៃពីរកំប៉ុងឡើងទៅដល់3កំប៉ុងបងប្អូនហ្នឹងហើយបងប្អូនពួកខ្ញុំកិច្ចមួយពីកាត់ជើងឯងបើចឹងអញ្ចឹងអរគុណមែនទែនសម្រាប់ការតាមដាន